โอเคយឺសួរបាទស្វាគមន៍ដល់មកវិញជាមួយនឹងវីដេអូថ្មីទៀតផងខ្ញុំបាទហើយថ្ងៃនេះគឺខ្ញុំមកចែករំលែកអំពីបទពិសោធន៍នៃការអានសៀវភៅបាទខ្ញុំគិតថាខ្លួនខ្ញុំក៏អត់ខុសពីអ្នកនរគ្នាដែរបាទគឺទិញសៀវភៅមកមួយគំនរបាទច្រើនមែនទែនគឺពេញទុកតែម្ដងក៏មិនតែបានអានចប់តែមួយក្បាលឬក៏ពីរក្បាលតែប៉ុណ្ណោះបាទហើយថ្ងៃនេះបាទជាមូលហេតុដែលខ្ញុំលើកយក3ចំណុចសំខាន់ទាក់ទងជាមួយនឹងការសៀវភៅមកចែករំលែកជាមួយអ្នកនរគ្នាបាទទី1បាទទាក់ទងជាមួយប្រភេទនៃសៀវភៅបាទហើយថ្ងៃនេះគឺខ្ញុំយកប្រភេទ2ធំធំបាទទាក់ទងជាមួយនឹងសៀវភៅហ្នឹងទី1បាទគឺសៀវភៅទាក់ទងជាមួយនឹងរបៀបក្នុងការធ្វើអ្វីមួយឬក៏ហៅថាសៀវភៅ how to ហើយទី2បាទគឺទាក់ទងជាមួយនឹងសៀវភៅទាក់ទងនឹងការអភិវឌ្ឍខ្លួនឯងការធ្វើឲ្យជីវិតយើងកាន់ប្រសើរជាងមុនចុះសៀវភៅ2ហ្នឹងអ្នកគេត្រូវអានរបៀប2ផ្សេងគ្នាប្រភេទទី1បាទសៀវភៅទាក់ទងជាមួយនឹងរបៀប how to របៀបធ្វើអ្វីមួយអ្នកគេចាប់បាច់បំផុតគឺត្រូវអានខ្លឹមសារអត្ថន័យទាំងអស់រហូតដល់ចប់ពីដើមរហូតដល់ចប់សៀវភៅនឹងគឺតម្រូវឲ្យអ្នកភាសាត្រូវធ្វើអញ្ចឹងដើម្បីឲ្យអ្នកភាសាធ្វើកិច្ចការនឹងបានត្រឹមត្រូវហើយជាមួយនឹងបានជាលទ្ធផលឧទាហរណ៍ដូចជារបៀបក្នុងការធ្វើដាំម្លែរបៀបក្នុងការធ្វើ website របៀបក្នុងការធ្វើវាយអក្សរក្នុង Microsoft Word Excel ជាដើមហើយប្រភេទទី2តាក់ទងជាមួយនឹងការប្រវត្តិខ្លួនឯងអញ្ចឹងសៀវភៅនឹងគឺអ្នកភាសាមិនចាំបាច់អានរហូតដល់កម្រិតរបៀបប្រយោគទាំងអស់ទេអ្នកភាសាត្រូវយកតែក្រុមសារសំខាន់ៗឬក៏ស្វែងរករឿងតើតោងនឹងល្អល្អឬក៏ចំណុចប្រយោគមួយចំនួននៅក្នុងសៀវភៅយកមកនិយាយហើយនឹងយកមកអភិវឌ្ឍរយយកមកអនុវត្តនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃពេលនេះវាគឺជាសៀវភៅដែលមានតម្លៃសម្រាប់អ្នកនៅនេះហើយអញ្ចឹងវាសមនឹងតម្លៃដែលអ្នកបានទិញគឺមកក្បាល10000ឬក៏20000អញ្ចឹងបើសិនជាអ្នកបានអានវាចប់ហើយអ្នកគ្រាបានយកខ្លឹមសារអត្ថន័យក្នុងសៀវភៅនឹងយកមកអនុវត្តតែប៉ុណ្្នឹងវាសមនឹងតម្លៃនឹងសៀវភៅហ្នឹងហើយអូខេយើងមើលចំណុចទី2បាទគឺជាការបង្កើតទម្លាប់នៃការអានសៀវភៅបាទវាមនុស្សគ្រប់គ្នាបាទគាត់មានភាពលំបាកក្នុងការបង្កើតទម្លាប់នៃការអានសៀវភៅហ្នឹងបាទសូម្បីតែខ្ញុំខ្លួនឯងក៏ខ្ញុំមានភាពលំបាកដែរក៏ប៉ុន្តែបើសិនជាអ្នកធ្វើវាបានប្រហែលជាមួយអាទិត្យឬក៏ពីរអាទិត្យការបង្កើតទម្លាប់ហ្នឹងបង្កើតរបៀបយ៉ាងម៉េចបាទឧទាហរណ៍ដូចជាអ្នកវាដាក់កម្រិតខ្លួនឯងការដាក់កម្រិតខ្លួនឯងគឺជារឿងលំបាកព្រោះយើងមនុស្សយើងគឺអត់ចង់ឲ្យមានកម្រិតណាមួយមកដាក់នៅលើខ្លួនយើងឯងអញ្ចឹងបើសិនជាអ្នកចំណាយពេលប្រហែលជា5នាទីឬក៏10នាទីក្នុងមួយថ្ងៃក្នុងការអានសៀវភៅហ្នឹងតដែលប្រហែលជា2អាទិត្យវានឹងក្លាយជាទម្លាប់អូតូម៉ាទិកដល់ពេលហ្នឹងអ្នកគ្រាពេលអត់បានអានអ្នកគ្រាប្រកាសជាអត់អស់ចិត្តអូខេនេះគឺជាការបង្កើតទម្លាប់ដែរងាយបាទអ្នកគ្រាគួរតែធ្វើវាទៅអូខេយើងមកដល់ចំណុចទី3បាទចំណុចទី3គឺត្រូវស្វែងរកសៀវភៅដែលអ្នកគ្រាចូលចិត្តមនុស្សគ្រប់គ្នាបាទគឺមានចំណុចចំណុចចិត្តផ្សេងផ្សេងគ្នាអញ្ចឹងអ្នកខ្លះគាត់ចូលចិត្តអានសៀវភៅរបៀបប្រឡងលោកអ្នកខ្លះគាត់ចូលចិត្តសៀវភៅរបៀបសរសេរវែងអនឡាញអ្នកខ្លះគាត់ចូលចិត្តសៀវភៅខ្លីៗខ្លឹមក៏មិនតែផ្ដល់នូវអត្ថន័យត្រឹមត្រូវឲ្យជីវិតយើងកាន់តែប្រសើរជាងមុនអញ្ចឹងសម្រាប់ខ្លួនខ្ញុំខ្ញុំចូលចិត្តសៀវភៅណាដែលខ្លីៗហើយសរសេរជាសាច់រឿងខ្លីៗហើយមានប្រយោគចំបញ្ចប់នៃការមើលចម្ពោះមួយចម្ពោះគឺមានប្រយោគចំអញ្ចឹងខ្ញុំគិតថាសៀវភៅហ្នឹងឯងគឺជាសៀវភៅដែលខ្ញុំចូលចិត្តនៅពេលអ្នកស្វែងរកអ្វីមួយដែលអ្នកចូលចិត្តពិតប្រាកដអ្នកគ្រាប្រកាសជាធ្វើវាដោយមិនចាំបាច់ខំប្រឹងទេវានឹងក្លាយជារឿងដែលអ្នកគ្រាសប្បាយចិត្តនឹងការធ្វើវាទៅវិញបើមិនជាអត់បានធ្វើវាឬក៏អត់បានអានវាទេអ្នកគ្រាប្រកាសជាអត់អស់ចិត្តអញ្ចឹងវាដូចជាការតាមដានរឿងដែរបើមិនជារឿងដែលអ្នកចូលចិត្តគឺរឿងហ្នឹងអ្នកគ្រាប្រកាសជាមើលដោយមិនចាំបាច់លក្ខណៈអ្នកមកខំទេអញ្ចឹងអ្នកគ្រានឹងអានឬក៏ទៅមើលដោយអូតូម៉ាទិកអញ្ចឹងដូចគ្នាណាដូចគ្នាផងដែរអ្នកគ្រាត្រូវតែស្វែងរកសភៅដែលអ្នកគ្រាចូលចិត្តពិតប្រាកដមិនមែនជាសភៅដែលអ្នកគ្រាទិញតាមគេឬក៏មិនទេចឹងសម្រាប់ខ្លួនខ្ញុំដែលខ្ញុំមុននឹងខ្ញុំទិញសភៅមុននឹងសម្រាប់ចិត្តទិញសភៅដូចជាសភៅជាភាសាអង់គ្លេសជាដើមមុននឹងយើងសម្រាប់ចិត្តក្នុងការទិញវាគឺខ្ញុំទៅស្វែងរកនៅក្នុង YouTube ហើយខ្ញុំស្វែងរកហើយខ្ញុំនិយាយពាក្យថា summarize សង្ខេបសភៅហ្នឹង subscribe over summarize getting things done book អញ្ចឹងមានតែសភៅតែការសង្ខេប
សភៅនឹងឲ្យខ្លឹមក្នុងរយៈពេល5នាទីឬក៏10នាទីនៅពេលដែលខ្ញុំមើលវាមើលសភៅមើលវីដេអូនឹងបើខ្ញុំគិតថាខ្ញុំចូលចិត្តសភៅនឹងគឺខ្ញុំនឹងសម្រាប់ចិត្តទិញឬក៏សម្រាប់ចិត្តទៅអានសភៅនឹងក្នុង e-book ជាដើមបាទអញ្ចឹងដល់ពេលហ្នឹងគឺខ្ញុំនឹងអានវារហូតដល់ចប់ហើយខ្ញុំនឹងសប្បាយចិត្តនឹងការអានវាអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់អ្នកមើលវីដេអូរហូតដល់ចប់បាទអញ្ចឹង3ចំណុចហ្នឹងខ្ញុំគិតថាអ្នកអាចសាកល្បងយកទៅធ្វើទៅខ្ញុំគិតថាវាមានប្រយោជន៍មែនទែនបាទអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយបាទ